ិតជាតារាគំរូមែនកម្ពុជាតារាចម្រៀងលោកព្រាបសវ័តនិងក្រុមគ្រួសារជួយជួសជុលសាលារៀនមួយខ្នងដែលទ្រុឌទ្រោមជូនក្មេងៗសិក្សាសហការឧបត្ថម្ភដោយក្រុមហ៊ុនសេងអៃដេកដេសមិនធ្វើឲ្យគេហដ្ឋានរបស់លោកអ្នករស់នៅមានសុភមង្គលនិងទាន់សម័យកម្ពុជាតារាចម្រៀងល្បីមិនស្រត់ជាង2ទសវត្សលោកព្រាបសវ័តនៅតែមានសមត្ថភាពស្រូបយកភាពល្បីល្បាញឈរនៅលំដាប់កំពូលមិនធ្លាក់តំណែងទោះបីពេលនេះលោកមានវ័យជ្រេបន្តិចទៅហើយក្តីកម្ពុជាតារាចម្រៀងរបស់ប្រទេសកម្ពុជាលោកព្រាបសវ័តបានឈានដល់វ័យ44ឆ្នាំហើយជាពិសេសគេសង្កេតឃើញថាតារាប្រុសរូបនេះនឹងក្រុមគ្រួសារមិនដែលមានរឿងរ៉ាវឈ្លោះប្រកែកគ្នាអ្វីឡើយមានតែភាពផ្អែមល្ហែមគួរឲ្យស្ងើចសរសើរយ៉ាងណាមិញថ្មីៗនេះលោកព្រាបសវ័តនិងក្រុមគ្រួសារបានប្រកាសថានឹងចំណាយថវិកាជួសជុលសាលារៀនមួយខ្នងដែលមានសភាពទ្រុឌទ្រោមនិងធ្លុះធ្លាយនៅឯភូមិស្វាយឃុំកំពង់សឹងស្រុកព្រះស្ដេចខេត្តព្រៃវែងបងប្រុសបានប្រាប់ថាដំបូងគាត់ចុះទៅធ្វើអណ្ដូងទឹកជូនប្រជាពលរដ្ឋនៅក្នុងតំបន់នោះក៏ប៉ុន្តែនៅពេលដែលដឹងថាសិស្សានុសិស្សនៅសាលានោះខ្វះខាតបន្ទប់រៀននិងដំបូលធ្លុះធ្លាយទ្រុឌទ្រោមទើបគាត់សម្រេចចិត្តបង្វែរថវិកានោះមកជួសជុលជូនវិញសូមលើកទឹកចិត្តបងនិងមិត្តភ័ក្តិរបស់បងនៅឯប្រទេសអូស្ត្រាលីសូមបន្តសកម្មភាពមនុស្សធម៌ដែលមានតម្លៃមិនអាចកាត់ថ្លៃបានមួយនេះសហការឧបត្ថម្ភដោយក្រុមហ៊ុនសេងអៃដេកដេសមិនធ្វើឲ្យគេហដ្ឋានរបស់លោកអ្នករស់នៅមានសុភមង្គលនិងទាន់សម័យ។